បងប្អូនទាំងអស់គ្នានៅលេខផ្សេងៗគឺយើងបានដឹងហើយបាទនៅក្រុមណាខ្លះដែលទទួលបាននៅជ័យលាភីជាម្ចាស់ជើងឯកក្នុងរដូវកាល2025-2026នេះផ្ទាល់តែម្ដងប៉ុន្តែនៅសល់លីកអារ៉ាប់មួយបងប្អូនយើងដែលបងប្អូនយើងកំពុងតែចូលចិត្តតាមដានទស្សនាដែលមានវត្តមានពូដូក៏ដូចជាការីមបិនសេម៉ាជាដើមណាប្រិមត្តយើងលីកនៅលីកអារ៉ាប់នេះគឺអត់ទាន់ដឹងច្បាស់នោះទេថាតើក្រុមណានឹងទទួលបាននៅជ័យជំនះក៏ដូចជាជើងឯកសម្រាប់រដូវកាលនេះផ្ទាល់តែម្ដងអ្វីត្បិតថានៅសល់តែ2សប្តាហ៍ទៀតតែប៉ុណ្ណោះបាទហើយនេះគឺជាការវិភាគសម្រាប់ចំនួនដ៏ធំ Derby បាទរវាង Al Nassr ហើយនិង Al Hilal នៅក្នុងក្របខ័ណ្ឌ Saudi Pro League នេះផ្ទាល់តែម្ដងស្ថានភាពតារាងបច្ចុប្បន្ន standing បាទគឺ Al Nassr ចំណាត់ថ្នាក់លេខ1បាទគឺមាន81ពិន្ទុក្រោយប្រកួតបាន32លើកចំណែកឯ Al Hilal បាទគឺចំណាត់ថ្នាក់លេខ2មាន77ពិន្ទុប៉ុន្តែទើបតែប្រកួតបាន31លើកប៉ុណ្ណោះបាទនៅសល់មួយប្រកួតទៀតនៅក្នុងដៃហើយសារៈសំខាន់នៃការប្រកួតនេះបាទគឺជាការកំណត់វាសនាជើងឯកផ្ទាល់តែម្ដងបាទបងប្អូនយើងប្រសិនបើ Al Nassr ឈ្នះបាទពួកគេនឹងបានដល់ទៅ8ពិន្ទុបាទទោះបីជា Al Hilal ឈ្នះនៅ2ឬក៏3ប្រកួតនៅសេសសល់ក្នុងដៃក៏ដោយបាទក៏មិនអាចតាមទាន់ពីព្រោះរដូវកាលនេះគឺចិត្តនឹងបញ្ចប់ទៅហើយប្រសិនបើ Al Hilal ឈ្នះក្នុងការប្រកួតជុំនេះបាទពួកគេនឹងកាត់បន្ថយគម្លាតបាទនៅត្រឹមតែ2ពិន្ទុនោះទេហើយប្រសិនបើពួកគេឈ្នះការប្រកួតដែលនៅសល់ក្នុងដៃទៀតពួកគេនឹងឡើងទៅឈរលើកំពូលតារាងវិញភ្លាមតែម្ដងអញ្ចឹងបើយើងមកកលេចមកមើលបកាវិភាគបច្ចេកទេសវិញតំបន់ប្រយុទ្ធហើយនឹងគ្រាប់បាល់បាទគឺបើ Al Nassr គេមានគ្រាប់ចំណេញច្រើនជាងពលហ្នឹងគឺបើទៅដល់60គ្រាប់ឯណោះបើធៀបទៅនឹង Al Ahly គឺមានតែ55គ្រាប់ទេអញ្ចឹងដែលបង្ហាញថាបាទAl Nassr គឺនៅតំបន់ប្រយុទ្ធគេមុតស្រួយបាទនៅរដូវកាលនេះហើយបើ Al Nassr ហាក់ជាមានសម្ពាធបាទខ្លាំងជាងព្រោះអីបាទពួកគេប្រកួតបាទច្រើនជាងបាទ Al Ahly មួយប្រកួតអញ្ចឹងបាទចង់បាទបានភាពបាទប្រកបវិជ្ជាសម្រាប់បាទពានរង្វាន់មួយនេះពួកគេបាទដាច់ខាតត្រូវតែបាទរក្សាលទ្ធផលមិនឲ្យចាញ់ដាច់ខាតពលនោះគឺបាទត្រឹមតែស្មើបាទក្នុងដីរបស់ខ្លួនក្នុងការប្រកួតនេះក៏បានដែរហើយគូនេះជាទូទៅបាទមានកម្រិតបច្ចេកទេសប្រហាក់ប្រហែលនឹងគ្នាទេប៉ុន្តែបាទយើងបាទកលេចទៅលើបាទស្ថានភាពបាទតារាងបន្ទុកវិញបាទ Al Nassr នឹងលេងទម្រង់បកាពាផងវាបកផងដើម្បីបាទរក្សាតំណែងបាទកំពូលហើយបើសិនជា Al Ahly នឹងដាក់បាទសម្ពាធខ្លាំងបាទដើម្បីយក3បន្ទុកមកវិញដើម្បីបាទមានឱកាសបាទគ្រប់គ្រងវាសនារបស់ខ្លួនបាទក្នុងការលើកពានបាទហើយ FC Snow បាទសម្រាប់ head to head រវាងក្រុមទាំងពីរបាទតើការប្រកួតបាទប្រវត្តិនៃការជួបគ្នាបាទយ៉ាងណាវិញបើសិនជាពាក់ព័ន្ធនៅការប្រកួតបើយើងបាទគិតពីរដូវកាលមុនជើងទី1នៅក្នុងទឹកដី Al Nassr គឺ1ស្មើហើយទៅទឹកដីបាទ Al Ahly Al Nassr បានយកឈ្នះដោយលទ្ធផលគឺ3-1ប៉ុន្តែបើយើងមកកលេចមកមើលបាទរដូវកាលនេះកាលពីជើងទី1នៅទឹកដីជាអ្នកឈ្នះទៅលើ Al Nassr វិញគឺពលនោះ3-1 5ប្រកួតចុងក្រោយរបស់ក្រុមទាំងពីរនោះសម្រាប់ Al Nassr គឺ5ប្រកួតចុងក្រោយឈ្នះ4ចាញ់តែ1ទេហើយបើយើងកលេចទៅមើលបាទ Al Ahly វិញគឺដូចគ្នាបាទឈ្នះ4ចាញ់1ដូចគ្នាបងអញ្ចឹងឥឡូវចូលមកដល់បាទការប្រកួតនៅជើងទី2បាទជើងទី2គឺនៅរាត្រីយប់ថ្ងៃអង្គារបាទវេលាម៉ោង1យប់បងប្អូនយើងអូបាទអញ្ចឹងបានថាស្ថិតិរវាងក្រុមទាំងពីរគឺដូចគ្នាតែម្ដងបាទអញនិយាយមកថាគឺខ្លាំងដូចគ្នាបានមកឈរលើកំពូលតារាងបែបនេះបាទហើយសរុបមកវាគឺជាការប្រកួតដ៏តានតឹងផងដែរណាប្រិមត្តយើងបាទលទ្ធផលគឺភាគរយស្មើបាទច្រើនជាងហើយបើសិនជាក្រុមណាមួយមានការធ្វេសប្រហែសនៅតំបន់ការពារខាងក្រោមបាទនោះគឺប្រកាសជាបាត់បង់ឱកាសក្នុងការលើកពានហើយបាទដូច្នេះបងប្អូនយើងកុំភ្លេចរងចាំទស្សនាជាមួយនឹងខ្ញុំបាទ admin ទាំងពីរនាក់បាទដោយគ្រាន់តែ join ក្រុម Telegram Pin Comment ខាងក្រោមដើម្បីទទួលបាននៅព័ត៌មានកីឡាក៏ដូចជាទទួលបាននៅការទស្សនាលើការប្រកួតបាល់ទាត់រាល់ថ្ងៃតែម្ដង